បាទសួស្តីបងប្អូនអរគ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការណែនាំទៅកាន់បងប្អូនអរគ្នាបាទឲ្យស្គាល់នៅ app របស់ខ្មែរយើងមួយបាទដែល app មួយនេះគឺវាប្រហាក់ប្រហែលទៅលើ app Vova អញ្ចឹងបងប្អូនភាគច្រើនប្រហែលជាគាត់ធ្លាប់ស្គាល់ហើយបាទ app Vova គឺជា app របស់បរទេសហើយ app Vova គឺជា app មួយដែលលក់អីវ៉ាន់តាមអនឡាញបាទអញ្ចឹងសម្រាប់ app មួយនេះវិញក៏វាមិនខុសគ្នាដែរបាទគឺជា app របស់ខ្មែរយើងប៉ុន្តែលក់អីវ៉ាន់តាមអនឡាញដូចគ្នានេះបងប្អូនអរគ្នាប្រហែលជាឃើញហើយសម្រាប់ app មួយនេះវិញគឺបងប្អូនអរគ្នាអាចធ្វើការដកទឹកប្រាក់បានតាមរយៈគណនីវិញហើយនឹងគណនី Pay បាទអញ្ចឹងបងប្អូនអរគ្នាបើសិនជាមានគណនីពីរនេះគឺបងប្អូនអរគ្នាក៏អាចបាទលេងជាមួយនឹង app មួយដែរបាទដើម្បីទទួលបានទឹកប្រាក់បន្ថែមហើយបើសិនជាបងប្អូនអរគ្នាមិនទាន់ចេះបង្កើតនៅគណនីវិញឬក៏គណនី Pay ទេបងប្អូនអរគ្នាក៏អាចបាទចូលទៅមើលនៅក្នុង channel របស់ខ្ញុំគឺខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នារួចអស់ហើយពីរបៀបនៃការបង្កើតនៅគណនីវិញនិងគណនី Pay អញ្ចឹងបើសិនជាបងប្អូនអរគ្នាពិបាកក្នុងការស្វែងរកបងប្អូនអរគ្នាក៏អាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបាទខ្ញុំបានដាក់ link បាទពីរបៀបនៃការបង្កើតគណនីវិញនិងគណនី Pay ដើម្បីឲ្យបងប្អូនអរគ្នានឹងងាយស្រួលក្នុងការរកអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនគ្នាតែម្ដងបាទពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការទទួលបានពិន្ទុពី app មួយនេះអូខេអញ្ចឹងឥឡូវតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងបាទបងប្អូនគ្នាបាទសម្រាប់បងប្អូនគ្នាដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបងប្អូនគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនគ្នានឹងឃើញ link មួយហើយបាទដែល link នោះគឺខ្ញុំបានដាក់ថា link ចុះឈ្មោះបាទអញ្ចឹងបងប្អូនគ្នាគ្រាន់តែចុចនៅលើ link ហ្នឹងមកគឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់បែបនេះបាទដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំគឺវាមាន browser ច្រើនអញ្ចឹងហើយគឺវាបង្ហាញ browser ទាំងអស់ហ្នឹងដើម្បីឲ្យខ្ញុំនឹងធ្វើការជ្រើសរើសបាទប៉ុន្តែបើសិនជាសម្រាប់ទូរស័ព្ទដៃរបស់បងប្អូនគ្នាមាន browser តែមួយទេអញ្ចឹងគឺវានឹងនាំបងប្អូនគ្នាចូលទៅក្នុង app មួយនោះគឺអូតូតែម្ដងអូខេអញ្ចឹងនេះខ្ញុំបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាដែលគាត់មាន browser ច្រើនណាអូខេអញ្ចឹងយើងចុចមកបើយើងរើស browser ណាមួយដែលយើងចង់ចូលទៅអូខេអញ្ចឹងខ្ញុំចូលទៅក្នុង browser Chrome បាទអូខេអញ្ចឹងយើងចុចលើវាបាទបន្ទាប់ពីចុចហើយគឺវានឹងបង្ហាញបងប្អូនគ្នានៅក្នុងទម្រង់នេះនៅទម្រង់នៃ app ណាបាទប៉ុន្តែ app នេះគឺយើងមិនទាន់បានធ្វើការចុះឈ្មោះវាទេគ្រាន់តែយើងបានចូលទៅក្នុង app មួយនេះអូខេអញ្ចឹងបន្ទាប់ពីបងប្អូនគ្នាចូលហើយបងប្អូនគ្នាចង់ធ្វើការចុះឈ្មោះបងប្អូនគ្នាត្រូវកលេចមកមើលខាងស្ដាំដៃហើយខាងក្រោមបាទបងប្អូនគ្នានឹងឃើញរូបក្បាលមនុស្សមួយបាទដែលជាភាសាខ្មែរគឺដាក់របស់ខ្ញុំអញ្ចឹងបងប្អូនគ្នាចុចមកលើនឹងមកអូខេអញ្ចឹងពេលដែលបងប្អូនគ្នាចុចមកលើនឹងហើយគឺវានឹងជូនបងប្អូនគ្នាមកក្នុងទម្រង់បែបនេះហើយអូខេនេះគឺជាទម្រង់មួយដែលបងប្អូនគ្នាអាចធ្វើការបញ្ចូលលេខទូរស័ព្ទដៃឬក៏ password ទៅគឺចូលហើយប៉ុន្តែត្រង់ចំណុចនេះគឺជាកន្លែងដែលបងប្អូនគ្នាដែលគាត់ធ្លាប់បានធ្វើការចុះឈ្មោះរួចហើយប៉ុន្តែបើសិនជាបងប្អូនគ្នាមិនទាន់បានធ្វើការចុះឈ្មោះទេបងប្អូនគ្នាត្រូវកលេចមកមើលខាងនេះបាទគឺមានពាក្យថាចុះឈ្មោះអញ្ចឹងយើងចុចនៅលើពាក្យថាចុះឈ្មោះនឹងមកអូខេអញ្ចឹងបងប្អូនគ្នាបន្ទាប់ពីបងប្អូនគ្នាចុចលើពាក្យចុះឈ្មោះបាទបងប្អូនគ្នានឹងឃើញកន្លែងនេះបាទគឺនឹងឃើញទម្រង់3ណាដើម្បីឲ្យបងប្អូនគ្នាធ្វើការចុះឈ្មោះអូខេអញ្ចឹងបងប្អូនគ្នាខាងលើនេះគឺបងប្អូនគ្នាត្រូវធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនគ្នាណាបំពេញលេខទូរស័ព្ទដៃបន្ទាប់ពីបងប្អូនគ្នាបំពេញនៅលេខទូរស័ព្ទដៃរួចហើយបងប្អូនគ្នាត្រូវចុចនៅកន្លែងនេះបាទដែលមានពាក្យថាទទួលលេខផ្ទៀងផ្ទាត់អូខេយើងចុចលើត្រង់ចំណុចហ្នឹងមកបាទបន្តមកនៅពេលដែលបងប្អូនគ្នាចុចលើទទួលលេខផ្ទៀងផ្ទាត់ហ្នឹងមកគឺវានឹងបង្ហាញទម្រង់មួយនេះឃើញទេបងប្អូនគ្នាបាទនេះគឺជាទម្រង់មួយដែលឲ្យបងប្អូនគ្នាធ្វើការបញ្ចូលនៅលេខកូដនេះលេខចំនួន4ខ្ទង់នេះចូលមកក្នុង graphic នេះបាទនេះចូលមកកន្លែងនេះបាទនៅពេលដែលបងប្អូនគ្នាចុចបំពេញរួចរាល់អស់ហើយបងប្អូនគ្នាចុចនៅលើនេះបាទអក្សរពណ៌ក្រហមហ្នឹងបាទដែលមានពាក្យថាបញ្ជាក់អូខេយើងចុចនៅលើហ្នឹងមកបាទនៅពេលដែលបងប្អូនគ្នាចុចមកត្រង់ចំណុចហ្នឹងរួចហើយបាទអញ្ចឹងវានឹងបាត់ត្រង់ចំណុចនេះហើយដោយសារតែខ្ញុំធ្វើការ screenshot អញ្ចឹងវានៅជាប់នៅឡើយអញ្ចឹងណានៅពេលដែលបងប្អូនគ្នាចុចមកគឺវានឹងបាត់ផ្ទាំងនេះហើយគឺវានៅផ្ទាំងតែប៉ុណ្ណេះទេអញ្ចឹងបងប្អូនគ្នាត្រូវធ្វើការចុចកន្លែងហ្នឹងម្ដងទៀតបាទទទួលលេខផ្ទៀងផ្ទាត់ណានៅពេលដែលបងប្អូនគ្នាចុចមកគឺវានឹងផ្ដល់លេខកូដចំនួនដូចជា4ខ្ទង់ទៅ6ខ្ទង់បាទប្រហែលជាខ្ទង់6ខ្ទង់
ចូលទៅក្នុងលេខទូរស័ព្ទដៃដែលបងប្អូនអរគ្នាបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះអូខេអញ្ចឹងបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាត្រូវធ្វើការទៅយកលេខកូដចំនួន6ខ្ទង់ដែលបានផ្ញើមកក្នុងលេខទូរស័ព្ទដៃរបស់បងប្អូនគ្នាហ្នឹងបាទយកមកបំពេញកន្លែងនេះរូបកូនសោហ្នឹងណាបាទយកបំពេញត្រង់ចំណុចហ្នឹងមកហើយបន្ទាប់មកបងប្អូនគ្នាត្រូវនៅត្រង់នេះបាទកូនសោនៅខាងក្រោមហ្នឹងគឺបងប្អូនគ្នាត្រូវបំពេញនៅ password អញ្ចឹង password នេះគឺជា password ដែលមានសារៈសំខាន់បងប្អូនគ្នាត្រូវតែដាក់ហើយបងប្អូនគ្នាក៏ត្រូវតែធ្វើការចងចាំដែរអូខេអញ្ចឹងដើម្បីកុំឲ្យវាពិបាកហ្នឹងគឺបងប្អូនគ្នាត្រូវបំពេញលេខកូដចំនួនដែលយើងចង់ដាក់សិនណាហើយដោយសារតែត្រង់ចំណុចនេះនៅពេលដែលយើងចុចយកលេខកូដផ្ទៀងផ្ទាត់គឺវាមាននីតិកំណត់អញ្ចឹងយើងធ្វើការដាក់លេខកូដ password ឲ្យសិនមកដើម្បីកុំឲ្យវាលូតនីតិផុតអូខេអញ្ចឹងនៅពេលដែលបងប្អូនគ្នាដាក់រួចរាល់អស់ហើយយើងគ្រាន់តែចុចលើពាក្យបញ្ជាក់ម្ដងទៀតមកគឺវារួចរាល់ហើយគឺវានឹងចូលទៅក្នុង app របស់យើងហើយបាទប៉ុន្តែនេះគឺយើងចូលនឹងនៅក្នុងជាលក្ខណៈនៅក្នុង browser លើឡើយទេបាទនៅក្នុង browser នៅឡើយទេអញ្ចឹងបងប្អូនគ្នាក៏ត្រូវតែធ្វើការដំឡើង app នេះតាមរយៈ Play Store ម្ដងទៀតសិនអូខេអញ្ចឹងយើងចូលទៅក្នុង Play Store មកបាទនៅពេលដែលបងប្អូនគ្នាចូលទៅក្នុង Play Store របស់បងប្អូនគ្នារួចហើយបងប្អូនគ្នានឹងចុចកន្លែងប៊ូតុង Search បាទចុចនៅលើប៊ូតុង Search ហ្នឹងមកហើយបន្ទាប់មកបងប្អូនគ្នាគ្រាន់តែបំពេញពាក្យថាបាទ Biggos បាទនៅពេលដែលបងប្អូនគ្នាបំពេញនឹងហើយគឺបងប្អូនគ្នាចុចនៅលើនឹងមកអូខេអញ្ចឹងដោយសារតែ app នេះខ្ញុំបានធ្វើការដំឡើងរួចហើយបើសិនជាបងប្អូនគ្នាមិនទាន់ធ្វើការដំឡើងទេបងប្អូនគ្នាត្រូវធ្វើការដំឡើងអញ្ចឹងសម្រាប់ខ្ញុំមិនធ្វើការដំឡើងទេគឺខ្ញុំចុចលើពាក្យ open តែម្ដងអូខេអញ្ចឹងយើងចុចមកបាទបងប្អូនគ្នានៅពេលដែលបងប្អូនគ្នាចុចលើពាក្យ open មកគឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់នេះម្ដងទៀតបាទគឺជាទម្រង់ដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះដំបូងអញ្ចឹងណាអូខេអញ្ចឹងឥឡូវយើងចូលមកក្នុងទម្រង់នឹងដដែលហើយបន្ទាប់មកបងប្អូនគ្នាត្រូវមកមើលកលេសខាងនេះម្ដងទៀតបាទឃើញទេយើងចុចលើពាក្យថារបស់ខ្ញុំនឹងមកបាទនៅពេលដែលចុចលើពាក្យរបស់ខ្ញុំនឹងមកគឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់បែបនេះមួយទៀតបាទគឺជាទម្រង់ដែលឲ្យបងប្អូនគ្នាគ្រាន់តែធ្វើការបំពេញនៅលេខទូរស័ព្ទដៃដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះបាទបន្ទាប់មកយើងធ្វើការបំពេញនៅលេខកូដបាទគឺពាក្យសម្ងាត់ដែលបងប្អូនគ្នាបានធ្វើការកំណត់ទុកណាមិនមែនលេខកូដដែលខាងក្រុមហ៊ុននេះផ្ញើទៅលេខទូរស័ព្ទដៃណាបងប្អូនគ្នាគឺជាលេខកូដដែលយើងបានធ្វើការលេខពាក្យសម្ងាត់ដើម្បីធ្វើការ log ចូលណាអូខេនៅពេលដែលបងប្អូនគ្នាបំពេញរួចរាល់អស់ហើយបងប្អូនគ្នាចុចលើពាក្យថាបាទចុចចូលបាទយើងចុចលើនឹងមកបាទនៅពេលដែលបងប្អូនគ្នាចុចនឹងមកគឺវានឹងលោតសារមកមួយគឺវាដាក់ថាបាទជោគជ័យបាទអញ្ចឹងយើងគ្រាន់តែចុចលើពាក្យបញ្ជាក់មកបាទនៅពេលដែលចុចលើពាក្យបញ្ជាក់គឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់នៃ app ហើយអូខេអញ្ចឹងឥឡូវខ្ញុំចូលទៅក្នុង app របស់ខ្ញុំសិនអូខេអញ្ចឹងបងប្អូនគ្នាបាទឥឡូវនេះគឺជា app របស់ខ្ញុំហើយខ្ញុំបានធ្វើការចុះឈ្មោះរួចរាល់អស់ហើយអញ្ចឹងបងប្អូនគ្នានៅពេលដែលចូលមកគឺបងប្អូនគ្នាត្រូវធ្វើការផ្លាស់ប្ដូរឈ្មោះរបស់យើងបាទយើងចុចនៅលើនឹងមកបាទចុចនៅលើនឹងមកគឺវានឹងឲ្យបងប្អូនគ្នាធ្វើការផ្លាស់ឈ្មោះនេះឃើញទេបាទដោយសារតែយើងធ្វើការចុចឈ្មោះមុនដំបូងគឺវាមិនមែនលោតឈ្មោះរបស់យើងទេគឺវានឹងលោតអក្សរញ៉ៃអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរដាក់ឈ្មោះយើងមកណាអូខេអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញតិចទៀតសិនបាទអញ្ចឹងនៅពេលដែលបងប្អូនគ្នាចង់ធ្វើការណែនាំមិត្តភ័ក្តិបន្ថែមបាទធ្វើការណែនាំមិត្តភ័ក្តិបន្ថែមណាអញ្ចឹងបងប្អូនគ្នាត្រូវចុចកន្លែងនេះបាទឃើញទេបាទកន្លែងនេះយើងចុចមកបាទផ្សព្វផ្សាយដំណរហ្នឹងយើងចុចមកហ្នឹងមកហើយយើងអាចធ្វើការscan តាមរយៈ QR code ក៏បានឬក៏បងប្អូនគ្នាអាចធ្វើការចុចនៅលើ link នេះឃើញទេយើងចុចនៅលើ link ហ្នឹងមកបាទយើងសង្កត់លើវាមកគឺវានឹងឃើញចេះហើយអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថាចម្លងឬក៏ copy មកបាទនៅពេលហ្នឹងហើយគឺបងប្អូនគ្នាអាចយក link ហ្នឹងយកទៅណែនាំមិត្តភ័ក្តិបន្ថែមហើយបាទគឺយើងយកទៅណែនាំមិត្តភ័ក្តិបន្ថែមទៅហើយយើងអាចធ្វើការ send តាម chat តាមរយៈ Facebook Telegram ឬក៏តាម social media ផ្សេងអូខេអញ្ចឹងបងប្អូនគ្នាសម្រាប់នៅពេលដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះបាទតាមរយៈ link របស់ខ្ញុំបងប្អូនគ្នានឹងទទួលបាន3បន្ទុកបាទសម្រាប់មួយបន្ទុកគឺយើងគឺគិតស្មើនឹង500រៀលលុយខ្មែរណាបាទអញ្ចឹងបើសិនជា3បន្ទុកអញ្ចឹងបងប្អូនគ្នានឹងទទួលបាន
1500 បាទសម្រាប់ការចុះឈ្មោះដំបូងអូខេអញ្ចឹងបងប្អូនអ្នកគ្នាសម្រាប់ការបង្ហាញរបស់ខ្ញុំនេះបាទខ្ញុំជឿថាបងប្អូនអ្នកគ្នាប្រហែលជាយល់ហើយ app នេះក៏អត់មានលេងអីច្រើនទេបងប្អូនអ្នកគ្នាបាទគ្រាន់តែបងប្អូនអ្នកគ្នាធ្វើការណែនាំមិត្តភ័ក្តិតែប៉ុណ្ណោះអញ្ចឹងមិនមែនថាតែ app មួយទេ app មួយណាក៏ដោយឲ្យតែជា app រកលុយបាទអញ្ចឹងមុននឹងយើងចង់បានលុយពីគេតលតែយើងធ្វើការណែនាំមិត្តភ័ក្តិបើសិនជាបងប្អូនអ្នកគ្នាចង់បាន app មួយណាដែលយើងរកលុយដោយមិនណែនាំមិត្តភ័ក្តិទេគឺវាមិនមានទេដោយសារតែ app គេបង្កើតមកមួយគឺគេចង់ប្រម៉ូទលើ app របស់គេអញ្ចឹងហើយទើបគេឲ្យយើងនឹងធ្វើការណែនាំមិត្តភ័ក្តិបន្ថែមអូខេអញ្ចឹងបងប្អូនគ្នាសម្រាប់ការដកលុយវិញនៅពេលដែលបងប្អូនគ្នាមានពិន្ទុគ្រប់គ្រាន់ហើយបងប្អូនគ្នាក៏អាចឆាតទៅក្នុង page របស់គេដែលមានឈ្មោះនឹងមកបាទគឺគេនឹងវេលុយមកឲ្យបងប្អូនគ្នាតាមរយៈគណនីវិញហើយនឹងគណនី Pay ហើយអូខេអញ្ចឹងបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយយើងនឹងជួបពាក់ព័ន្ធទៅលើការរកលុយផ្សេងបន្តទៀតបាទអូខេអញ្ចឹងជួបគ្នាវីដេអូក្រោយបាទ